គោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទវេទត្រឡប់មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះដែរខ្ញុំយកមុខម្ហូបមួយមុខទៀតចែកជូនពុកម៉ែបងប្អូនទស្សនាអានេះគឺថាខ្ញុំបានឆាខ្ញីតែម្ដងបាទចង់ជំនីជ្រូកបងប្អូនឥឡូវខ្ញុំមកកាត់សាច់កាត់ចង់ជំនីជ្រូកជាកង់ដុំទុយសិនហើយឆ្អឹងជំនីជ្រូកដែលខ្ញុំបានទិញមកនោះចំនួនវាប្រហែលជាកន្លះគីឡូបងប្អូនទិញមកពីផ្សារហ្នឹងតម្លៃវាប្រហែលជាកន្លះគីឡូហ្នឹងវា15000ហើយបន្ទាប់ពីខ្ញុំកាត់សាច់ជ្រូកហើយយើងចាប់ដើមបកខ្ទឹមច្រាំខ្ទឹមមួយសិនបងប្អូនហើយបន្ទាប់ពីខ្ញុំច្រាំខ្ទឹមហើយបាទខ្ញុំមានម្ទេស2គ្រាប់ម្ទេសដាក់បន្តិចបានហើយបាទកុំឲ្យវាហើរខ្លាំងពេកហើយខ្ញុំមានខ្ទឹមក្រហមដាក់តែមកកូនខ្ទឹមទេខ្ទឹមក្រហមបងប្អូនហើយសម្រាប់ដើមខ្ទឹមខ្ញុំដាក់4-5ដើមដែរដើម្បីវាឈ្ងុយបងប្អូនហ្នឹងហើយបន្ទាប់ពីខ្ញុំរៀបចំវាហើយយើងចាប់ផ្ដើមលាយគ្រឿងអំបិលសាសុបដាក់ចូលគ្នាតែម្ដងខ្ញុំដាក់ទឹកត្រីដាក់ទឹកស្អ៊ីវហើយខ្ញុំថែមប្រេងខ្យងបន្តិចហើយខ្ញុំដាក់ស្ករសហើយម្សៅស៊ុបរ៉ូឌីហ្នឹងម្សៅស៊ុបហ្នឹងហើយបន្ទាប់មកយើងដាក់ម្សៅស៊ុបចូលទៀតហើយយើងចាប់ដល់កូរវាចូលទៅកូរវាឲ្យវារលាយចូលគ្នាអស់ណាបងប្អូនហើយតែអញ្ចឹងលឿនរីគ្រឿងទុកស្រេចទៅខ្ញុំចាក់យកតែម្ដងហើយចាក់ប្រេងសណ្តែកចូលទៅហើយទុកវាក្តៅបន្តិចយើងដាក់ខ្ញីចូលហើយយើងលីងវាឲ្យវាឆ្អិនប្រហែលជា50%ទៅខ្ញីរបស់យើងហ្នឹងបន្ទាប់ពីយើងលីងបំពងខ្ញីយើងលីងវាឲ្យវាឆ្អិនប្រហែលជា50%ទៅយើងដួសវាទុកម្ល៉េះសិនណាបងប្អូនឥឡូវនេះខ្ចីវាឆ្អិនប្រហែល50%ហើយយើងដួសវាទុកម្ល៉េះសិនណាហើយខ្ញុំដួសវាទុកម្ល៉េះសិនហើយបន្ទាប់ពីយើងដួសខ្ញីចេញពីខ្ទះហើយយើងចាប់ដើមដាក់រ៉េគេហៅថាស្អីគេខ្ទឹមបងប្អូនខ្ទឹមចុះយើងដែលយើងចាំហើយមិញហ្នឹងដាក់ខ្ទឹមចុះចូលយើងឲ្យវាខាស់ទឹកតិចសិនខ្ញុំលើកចេញហើយខ្ញុំចាប់ដើមដាក់ខ្ទឹមចុះដែលយើងច្រាំហើយមិញហ្នឹងដាក់បំពងវាឲ្យឡើងក្រហមមកហើយបន្ទាប់ពីវាឡើងក្រហមហើយប៉ុណ្ណេះក្រហមបងប្អូននេះក្រហមឲ្យយកបានហើយកុំឲ្យក្រហមពេកខ្លោចហើយបន្ទាប់វាក្រហមប៉ុណ្ណឹងហើយបាទខ្ញុំដាក់សាច់ជ្រូកដែលគេហៅថាឆ្អឹងជំនីហ្នឹងដាក់វាចូលតែម្ដងទៅហើយយើងដាក់ទឹកវាចូលបន្តិចទៅហើយយើងឲ្យវាដាក់វាពុះឲ្យខាស់ទឹកតែម្ដងឥឡូវក្រូវាទៅទួឲ្យវាខាស់ទឹកប៉ុណ្ណឹងមកយើងហើយដល់ពេលវាឥឡូវនេះវាខាស់ទឹកអស់ហើយបាទវាក៏ឆ្អិនដែរអាសាច់ហ្នឹងហើយដល់ពេលវាឆ្អិនប៉ុណ្ណេះហើយយើងដាក់អីចូលទៀតបងប្អូនពេលឆ្អិនប៉ុណ្ណឹងហើយយើងចាប់ផ្ដើមដាក់ខ្ញីចូលតែម្ដងខ្ញីយើងលីងមិញជាមួយនឹងខ្ទឹមរបស់យើងបងប្អូនដាក់វាចូលគ្នាមកយើងកូរវាឲ្យសព្វមកពេលយើងកូរសព្វហើយបន្តិចទៀតយើងនឹងដាក់ទឹកសោះដែលយើងលាយមិញមកឥឡូវយើងចាក់ទឹកសោះយើងដែលយើងលាយមិញហើយយើងចាប់ផ្ដើមកូរវាតទៀតពេលកូរយូរទៅវានឹងចូលជាតិក្នុងសាច់ហើយបងប្អូន
ពេលដល់វាចូលសាច់ហើយយើងភ្លក់មើលវាឆ្អិនតែម្ដងតែយើងកុំភ្លេចដាក់លក់ខ្ទឹមដែលយើងហាន់ទុវាណាបងប្អូនដាក់ឲ្យវាឡើងពឿកាន់តែស្អាតជាងនេះហើយក៏ឆ្ងាញ់តែឈ្ងុយជាងមុនដែរបងប្អូនឥឡូវវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយយើងចាប់ផ្ដើមពេលវាឡើងចាស់ហើយនេះអាខ្ទឹមកំហុសរបស់យើងដាក់វាចូលមកអានេះខ្ញុំដាក់ក្រោយដាក់មុនវាលួយអស់អានេះមើលតែប៉ុណ្្នឹងគាត់តែឃើញប៉ុណ្្នឹងនឹងតែឆ្ងាញ់បងប្អូនបើសិនជាយើងមានទឹកក្តៅមកកំប៉ុងពីកំប៉ុងទៀតកាន់តែឥឡូវនឹងឲ្យអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមទស្សនាកុំភ្លេចជួយ share វីដេអូម្នាក់មើលផងហើយកុំភ្លេច like page និង follow page ដែលកំពុងតែផុសរាល់ថ្ងៃហ្នឹងបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតហើយអ្នកដែលមិនទាន់បានធ្វើក៏អាចធ្វើញ៉ាំសាកល្បងមើលទៅហើយ style បែបណាក៏ធ្វើតាមហ្នឹងទៅក៏សូមអធិស្ឋានផងបើមានកំហុសខុសឆ្គងត្រង់ចំណុចណាដែលខ្វះខាតជួយ comment នៅខាងក្រោមឬនឹងសូមអធិស្ឋានផងបាទអរគុណហើយជួបគ្នានៅវីដេអូក្រោយៗបាយបាយ